បាទនេះគឺក្រុមការងារយើងកំពុងតែរៀបចំកាប់ពូជបាទចឹងវារៀងយឺតក៏ពិតមែនប៉ុន្តែវាប្រសិទ្ធភាពបាទយើងធ្វើឲ្យស្មើស្មើល្អមកដាក់ពាក់កណ្ដាលទៅប៉ុណ្ណឹងគឺបានហើយបាទបាទនេះគឺជីកំប៉ុស្តយើងដាក់ជាមួយអង្កាមយើងអត់បានដុតធ្យូងកាមអញ្ចឹងយើងមានដាក់អង្កាមហ្មងទៅបាទមកប៉ុណ្ណេះមកបាទនោះបន្ទាប់មកយើងលើកវាមកដាក់នៅលើអឺម៉ាស៊ីនសាបនេះយើងតែម្ដងបាទម៉ាស៊ីនសាបយើងគឺត្រៀមជាស្រេចតែម្ដងបាទបន្ទាប់ពីនោះយើងលើកមកដាក់បាទបាទនេះឧបករណ៍នៅក្រុមការងារបាទបាទបន្ទាប់ពីយើងអឺរៀបចំមកសពមកគ្រប់វាហើយតមកយើងលើកយកមកអឺដាក់កើលើគ្នាចាំមកបាទកើលើគ្នានេះស្រោចទឹករួចហើយបងប្អូននេះយើងទៅធ្វើមុននឹងតិចបាទស្រោចទឹកមកតមកយើងទុកប្រហែលជា2ថ្ងៃវាដុះឬសសមកតមកចាំយើងយកទៅរាយនៅទីវាលមកតែម្ដងបាទតទៅយើងរាយហើយយើងក្របវាពីលើបាទក្របសំណាញ់ឬក៏អីមកក្របវាពីលើប្រហែលជា2ទៅ3ថ្ងៃនៅពេលដែលវាដុះស្លឹកមកខៀវៗគឺយើងអាចយកមករក្សាទុកបានណាបងប្អូនបាទយើងអាចដកតង់ចេញហើយវាអាចដុះបានហើយអាយុកូនស្នាប់ទង3 10ទៅ5 10ថ្ងៃគឺយើងអាចយកទៅស្ទូងបានហើយកុំឲ្យលើនឹងពេកតែលើនឹងពេកវាហួសអាយុវាវាអាចវែងជ្រុលវែងជ្រុលនៅពេលដែលយើងយកទៅស្ទូងវាអាចអឺវាអាចបាក់បាក់អរបាក់ដើមវាអញ្ចឹងណាបាទបាទនេះគឺរបៀបសាបហើយនិងរបៀបថែខូនស្នាមមានតែប៉ុណ្ណឹងបាទអរគុណច្រើន។